ម៉ូតូ Scoopy តាំងពីរើម៉ាស៊ីនហើយមានបញ្ហារហូតណាឥឡូវនេះចាប់ផ្ដើមមានបញ្ហាម៉ាស៊ីនទៀតហើយជិះគឺអត់ស្រួលទេណាដូចមើលជាក់ស្ដែងយ៉ាងមូគឺអត់ឡើងតែជិះគឺជិះគឺអត់ស្រួលតែម្ដងអញ្ចឹងហើយម៉ូតូនេះគឺមានបញ្ហាម៉ាស៊ីនផង មានបញ្ហាម៉ូទ័រផង គឺច្រើនខ្លាំងណាស់ហើយម៉ូទ័រក៏ធ្លាប់ដូរ air លាងកក្រាប៊ូស៊ីនិយាយរួមទ្របម៉ាស៊ីនក៏រើលាងកក្រាបិចសាំងនិយាយរួមមកស្អាតអស់ហើយប៉ុន្តែនៅតែមានបញ្ហាឥឡូវនេះម៉ូតូនេះគឺបញ្ហាម៉ាស៊ីនបញ្ហាម៉ាស៊ីនហើយបញ្ហាម៉ូទ័រដែរឥឡូវនេះគាត់បានដូរមកដាក់បោះស៊ីនណាខ្ញុំធានារយៈពេល3ខែណាប្រើចុះដាក់ទៅគឺប្រើរាប់ឆ្នាំហ្មងម៉ូទ័រស៊ីនណាហើយបងបងមួយមួយនៅខេត្តអីអាចកំងបានណាហើយសម្រាប់អតិថិជនដូចម៉ូតូហ្នឹងអញ្ចឹងទេដាក់មួយទៅគឺលែងខូចហើយម៉ូទ័រហ្នឹងណាគឺលែងខូចហើយតែសំខាន់ម៉ូតូគាត់គឺមានបញ្ហាម៉ាស៊ីនហើយស្ទើរខាងប្លុកខាងខ្សែពៀនទៀតអញ្ចឹងហើយគាត់ឲ្យធ្វើតែគ្រឿងក្រៅប៉ុណ្្នឹងសិនទេដោយសារអីគាត់ធ្វើពីមុនមកវាអស់ច្រើនដែរហើយឥឡូវវាខូចដែរទៀតអញ្ចឹងណាឥឡូវមកដល់កន្លែងខ្ញុំបានបញ្ជាក់ប្រាប់គាត់ដែរថាម៉ូតូនេះបញ្ហាទាំងម៉ាស៊ីនស្ទើរទាំងប្លុកខ្សែពៀនបញ្ហាតែគ្រឿងក្រៅគាត់ឲ្យធ្វើតែគ្រឿងក្រៅសិនទេណាធ្វើគ្រឿងក្រៅយើងបានដូរម៉ូទ័រស៊ីនរិញសណាញ់ហើយនឹងប៊ូស៊ីស៊ីនឡើងវិញដើម្បីឲ្យវាស្រួលជិះជាងមុនប៉ុន្តែគឺមិនស្រួលល្អដូចម៉ូតូម៉ាស៊ីនគេនៅល្អទេដោយសារអីម៉ូតូនេះវាមានបញ្ហាម៉ាស៊ីនណាពីមុនគាត់ធ្លាប់រើម៉ាស៊ីនតាមគាត់ប្រាប់ថាចាប់ពីរើម៉ាស៊ីនមកគឺម៉ូតូធ្វើទឹករហូតណាអញ្ចឹងហើយបន្ទាប់ពីយើងធ្វើហើយគឺ OK ហើយបាទយើងអាចសម្រួលឲ្យបានខ្លះខ្លះនៅពេលណាដែលគាត់មានលុយគាត់នឹងធ្វើម៉ាស៊ីនឲ្យដាក់គ្រឿងបន្លាស់ស៊ីនស៊ីនវិញទៅគឺ OK វិញហើយណាហើយរើម៉ាស៊ីនក៏ខ្ញុំមានការបញ្ចុះតម្លៃ40%ហើយម៉ូទ័របូមសាំងនេះក៏ខ្ញុំមានការបញ្ចុះតម្លៃ40%ម៉ូតូនេះយើង free លុបកូដសម្អាតកូដឲ្យមួយស្អាតណាហើយម៉ូតូនេះក៏យើងបានឆែកកក្រាឡើងវិញដែរដើម្បីឲ្យស្អាតឡើងវិញណាអញ្ចឹងសម្រាប់មួយមួយចង់ធ្វើឲ្យចំគោលដៅអស់លុយតិចបានគ្រឿងស៊ីន Honda ចំធានារយៈពេល3ខែបញ្ចុះតម្លៃ40%ខាងខ្ញុំនៅមាន promotion អាចតាក់ទងតាមលេខ Telegram បាននៅខាងលើហើយទីតាំងរបស់ខ្ញុំនៅលើផ្លូវធំផ្លូវ598នៅខាងបងស្តុបវិទ្យាល័យអន្តរទេវី20ម៉ែត្រអ្នកខ្លះគេហៅស្តុបលើផ្លូវទំនប់ហើយអ្នកខ្លះទៀតក៏ហៅស្តុបលើបរិសាន់វេស្តុបនឹងនៅលើផ្លូវធំផ្លូវ598នៅខាងបងស្តុបនឹង20ម៉ែត្រនៅលើផ្លូវដាក់អានាងកដាលគេធ្វើផ្លូវភ្លោះហើយស្តុបនឹងផ្លូវ8ជី5ណាហើយនៅផ្លាកនៅលើស្តុបនឹងគេដាក់វិទ្យាល័យអន្តរអញ្ចឹងទៅតែតាមស្តុបនឹងវាមានឈ្មោះ3ស្តុបវិទ្យាល័យអន្តរគេទេវីក៏ត្រូវស្តុបលើផ្លូវទំនប់ក៏ត្រូវស្តុបលើស្តុបគេហៅស្តុបបរិសាន់វេស្តុបក្បែរបរិសាន់វេក៏ត្រូវដែរណា។